សូមស្វាគមន៍លោកអ្នកមកកានវគ្គជីវិតកំសាន្តយើងផ្ដើមព័ត៌មានជាដំបូងនៅក្នុងថ្ងៃនេះគឺចាប់អារម្មណ៍ទៅលើតារាម៉ូដែលជើងចាស់មួយរូបដែលបន្ទាប់ពីមានបទពិសោធន៍នៅក្នុងការរៀបចំនៅកម្មវិធីប្រកួត Miss and Mr Supranational Cambodia 2022រួចមកតារាម៉ូដែលប្រាសាទដាវីនក្រុងនឹងរៀបចំកម្មវិធីប្រកួតសម្រាប់ដោយខ្លួនឯងថែមទាំងបង្វឹកបេក្ខភាពឲ្យរត់ទៅមានសមត្ថភាពខ្ពស់អាចចូលទីផ្សារអន្តរជាតិបាន តារាម៉ូដែលជើងចាស់ដែលទើបដណ្ដើមបានតំណែងForeigner អាពីកម្មវិធី Universal Women 2023ថ្មីៗនេះទើបតែបញ្ចប់បេសកកម្មរៀបចំការប្រកួត Miss and Mr Supranational Cambodia 2022ដែលនេះត្រូវបានគេដឹងថាជាកម្មវិធីប្រកួតប្រជែងសម្រស់ដំបូងគេបង្អស់ដែលនាងចេញមុខរៀបចំដោយត្រង់ៗបែបនេះ ប្រាប់ឲ្យដឹងនៅក្នុងថ្ងៃសម្ពោធរឿងកំណត់អរូបកាលពីពេលថ្មីៗប្រាសាទដាវីនទទួលស្គាល់ថាកន្លងមកនាងក៏ធ្លាប់រិះគន់ពីភាពចន្លោះប្រហោងនៃការរៀបចំកម្មវិធីធំៗផ្សេងៗដែលនាងមើលឃើញនឹងភ្នែកប៉ុន្តែមិនដឹងថាការចូលខ្លួនមករៀបចំកម្មវិធីមួយឲ្យដំណើរការបានយ៉ាងរលូននោះគឺវាលំបាកប៉ុណ្ណានោះទេ ដូច្នេះការរៀបចំកម្មវិធីMiss and Mr. Supranational Cambodia 2022ផ្តល់បទពិសោធន៍ឲ្យនាងច្រើនណាស់ ហើយនាងផ្ទាល់ក៏មើលឃើញច្បាស់ពីចន្លោះប្រហោងដែលបានកំពុងកើតមាននៅក្នុងវិស័យនេះផងដែរបើទោះបីជាការរៀបចំលើកដំបូងមិនរលូនដូចជាការគ្រោងទុកក៏ពិតមែនតែប្រាសាទដាវីនមិនបោះបង់ឡើយផ្ទុយទៅវិញនាងបែរជាគ្រោងបង្កើតកម្មវិធីសម្រាប់ថ្មីដែលខ្លួនឯងនិងត្រៀមបង្វឹកបេក្ខភាពឲ្យរត់តែមានសមត្ថភាពចូលទីផ្សារអន្តរជាតិ ប៉ុន្តែគម្រោងនេះស្ថិតក្រោមការស្ទាបស្ទង់នៅឡើយដែលត្រូវមើលលើកម្លាំងគ្រប់គ្រងនិងអ្នកសហការឧបត្ថម្ភដូចគ្នាទីច្រើនមែនតើឆ្នាំនឹងខ្ញុំមាន International កម្មវិធីមួយទៀតដែលតំតាក់តងហើយខ្ញុំចង់បង្កើតកម្មវិធីនៅស្រុកខ្មែរយើងតែឥឡូវសូមលក្ខសិនព្រោះខ្ញុំចង់ធ្វើកម្មវិធីមួយនៅស្រុកខ្មែរហៀងមើលទៅធំដែរអញ្ចឹងបងហើយចាំមើលមើលសន្ទុះនៃការគ្រប់គ្រងមែនដែរ ទន្ទឹមនឹងគ្រោងការបង្កើតកម្មវិធីសម្រាប់ដោយខ្លួនឯងប្រាសាទដាវីនក៏នឹងពង្រឹងសមត្ថភាពបេក្ខភាពផងដែរដោយនាងគ្រោងផ្លាស់ប្តូរយុទ្ធសាស្ត្រក្នុងការបង្ហាត់បង្រៀនឲ្យមានប្រសិទ្ធភាពជាងពេលនេះ ខ្ញុំក៏ប្រាប់ថាចាមួយទៀតគឺយើងធ្វើឲ្យរៀងខុសផ្លាយពីប្រវត្តិកញ្ញាដែលយើងធ្លាប់ធ្វើពីមុនហើយការត្រេនពួកគាត់គឺខ្ញុំរត់បន្តឹងរត់តែខ្លាំង អញ្ចឹងយើងសិលេចបានដែរល្អហើយពីខែខ្ញុំគាត់ថាខ្ញុំនឹងអាចយកពួកគាត់ទៅនៅផ្ទះជុំគ្នាឬក៏អីហើយហាមប្រើទូរស័ព្ទហាមអីអញ្ចឹងបងដោយសារតើការពួកខ្ញុំត្រេនពីក្មេងសម្រាប់ ប្រេស៊ីពី2004 2005ពួកខ្ញុំអត់ដែលត្រេនពួកគាត់ទេអញ្ចឹងពេលឥឡូវគាត់ត្រេនបីម៉ោង4ម៉ោងពួកគាត់លោហើយហើយខ្ញុំគាត់ថាបីអាទិត្យបីមួយម៉ោងមួយថ្ងៃអូនឯងអត់អាចចេះបានច្រើនទេអញ្ចឹងខ្ញុំគាត់ថាខ្ញុំអាច